ាយឧត្តមអភិសន្តិបណ្ឌិតសសុខាការអប់រំតាមបែបសាសនានិងវិទ្យាសាស្ត្រជំរុញឲ្យជាតិមានការអភិវឌ្ឍប្រកបដោយចីរភាពឱកាសអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងទិវាជាតិអន្តរសាសនាក្រោមប្រធានបទការអប់រំសីលធម៌តាមវិន័យសាសនាបង្ការទប់ស្កាត់អំពើជួញដូរមនុស្សសម័យឌីជីថលនាថ្ងៃទី20ខែសីហាឆ្នាំ2024នេះអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបានវិតម្លៃខ្ពស់ចំពោះការអប់រំតាមបែបសាសនានិងវិជ្ជាសាស្ត្រដើម្បីជំរុញឲ្យជាតិមានការអភិវឌ្ឍប្រកបដោយចីរភាពក្នុងនាមជាអធិបតីតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាទិវាជាតិអន្តរសាសនាដែលបានប្រារព្ធឡើងនៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍អន្តរជាតិជ្រោយចង្វាអាយុដំអភិសន្តិបណ្ឌិតបានកត់សម្គាល់ថាភាពសុខដុមរមនានៃសាសនាក្នុងព្រះរាជាណាចក្រកម្ពុជាទាំងព្រះពុទ្ធសាសនាអ៊ីស្លាមសាសនានិងគ្រិស្តសាសនាបានបង្ហាញអំពីមោទកភាពជាតិខ្មែរអាយុដំអភិសន្តិបណ្ឌិតបានមានប្រសាសន៍ថាសុខដុមនយកម្មការទំនាក់ទំនងសហការរួមគ្នាជាធ្លុងមួយក្នុងការកសាងអំពើល្អខាងសាសនាគឺជាការបណ្ដុះនូវពុទ្ធិនិងការអភិវឌ្ឍចិត្តប្រកបដោយចីរភាពជាពិសេសគឺការអប់រំបញ្ញាស្មារតីគុណធម៌និងសីលធម៌របស់ប្រជាជនក្នុងបរិបទសម័យកាលវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាជឿនលឿនជាសកលនាពេលបច្ចុប្បន្ននិងទៅថ្ងៃអនាគតអាយុដំអភិសន្តិបណ្ឌិតបានមានប្រសាសន៍បញ្ជាក់ថាការអប់រំកាយវាចាចិត្តនិងបញ្ញាស្មារតីតាមបែបសាសនាពិតជាមានសារៈសំខាន់ដែលអាចជួយឲ្យប្រជាជនបានយល់ដឹងអំពីគុណនិងទោសបុណ្យនិងបាបកុសលនិងអកុសលមានហេតុមានផលអ្វីដែលគួរប្រព្រឹត្តនិងអ្វីដែលមិនគួរប្រព្រឹត្តហើយមានការព្យាយាមប្រព្រឹត្តខ្លួនឲ្យល្អនៅក្នុងសេចក្តីសុខជាប្រក្រតីគឺការរស់នៅប្រកបដោយសីលធម៌សេចក្តីថ្លៃថ្នូរចេះគោរពឲ្យតម្លៃគ្នាមិនតាំងចេតនាបំផ្លាញគ្នាមានសាមគ្គីភាពជាមួយគ្នាចេះជួយយកអាសាគ្នាមានស្មារតីនឹងណូរឹងមាំនិងមិនលងតាមកលល្បិចបោកបញ្ឆោតតាមគ្រប់រូបភាពអាយុដំអភិសន្តិបណ្ឌិតបានមានប្រសាសន៍រំលឹកបន្ថែមថាការរំដោះក្នុងថ្ងៃ7មករាឆ្នាំ1979ប្រជាជនដែលនៅសេសសល់ពីសេចក្តីស្លាប់បានទទួលនូវសិទ្ធិសេរីភាពពេញលេញនៅក្នុងការគោរពជំនឿសាសនាឡើងវិញរហូតមកដល់ពេលបច្ចុប្បន្ននេះចំនួនវត្តអារាមនៅទូទាំងព្រះរាជាណាចក្រកម្ពុជាមានរហូតដល់ទៅជាង5000វត្តអារាមព្រមទាំងព្រះវិហារគ្រឹះសាសនានិងអ៊ីស្លាមសាសនាគ្របដណ្ដប់ស្ទើរគ្រប់ឃុំសង្កាត់រហូតដល់ភូមិនិងមានបព្វជិតរាប់ម៉ឺនអង្គដែលអាចផ្ដល់អាវ៉ាត់ដល់ប្រជាជនតាមការទេសនាដោយផ្ទាល់និងតាមប្រព័ន្ធផ្សព្វផ្សាយកម្មវិធី Digital ដើម្បីជួយជំរុញវិស័យសង្គមគិច្ចនិងវិស័យសេដ្ឋកិច្ចសង្គមក្នុងនាមគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សអាយុដំអភិសន្តិបណ្ឌិតបានស្នើឲ្យក្រសួងស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់បន្តរៀបចំផែនការសកម្មភាពឲ្យបានច្បាស់លាស់និងងាយស្រួលក្នុងការអនុវត្តសកម្មភាពការអប់រំបង្ការទប់ស្កាត់បទល្មើសជួញដូរមនុស្សនិងបទល្មើសពាក់ព័ន្ធព្រមទាំងជួយបង្កលក្ខណៈងាយស្រួលដល់សកម្មភាពបែបសាសនាអប់រំប្រជាជនដើម្បីធានាបាននូវការអភិវឌ្ឍសង្គមប្រកបដោយចីរភាព Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia